ចាសសូមបន្តទៅកាន់មន្ត្រីយកព័ត៌មាននៅអាខេតសៀមរាបវិញម្ដងជម្រាបសួរលោកពងបាទជម្រាបសួរលោកស្រីកានិកាលោកទីបុលនៅថាការិច្ចទេសបាទនៅសូមគោរពដល់ទូជាសិលជនជាទីគោរពចាអាកាសធាតុនៅខេតសៀមរាបថាតើយ៉ាងណាទៅហើយលោកពងបាទនៅប្រទេសនៅសៀមរាបគឺមានកំពុងតែស្រទុំនៅឡើយទេបាទហើយក៏យប់មិញហើយនៅបន្តជាការពីយប់ម្សិលក៏មានភ្លៀងបាទជាជាបន្តបន្ទាប់នៅក្នុងក្រុងសៀមរាបក៏ដូចជានៅក្នុងតំបន់អង្គរផងដែរបាទចាអរគុណព្រឹកនេះលោកមានព័ត៌មានអ្វីចាសសូមអញ្ជើញបាទសម្រាប់ព័ត៌មានទីខេត្តសៀមរាបគឺជាបាទសូមជូនព័ត៌មានមួយគឺឥណ្ឌាមានបំណងចង់ខ្លាចជាដៃគូសន្តិភាពជាមួយបណ្ដាប្រទេសសមាជិកប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកថាអាស៊ានចាសម្លឹងឃើញកម្ពុជាថាជាកូនសោដ៏មានសារៈសំខាន់នាំផ្លូវឥណ្ឌាឲ្យខ្លាចជាដៃគូសន្តិភាពនោះចាបើតាមប្រសាសន៍លើកឡើងរបស់អាយកៈរដ្ឋទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងពិធីសម្ដែងមហោស្រពសិល្បៈរាមាយណៈបាទចាបាទថាទូតឥណ្ឌានិងក្រសួងទេសចរកម្ពុជារួមជាមួយមូលធិកលាក្សេត្រនៃប្រទេសឥណ្ឌាបានសហការរៀបចំការសម្ដែងមហោស្រពសិល្បៈបរទេសឬរាមាយណៈរបស់ឥណ្ឌាដែលខ្មែរយើងហៅថារឿងរាមកេរ្តិ៍នោះនៅប្រាសាទបាយ័នលើទឹកដីអង្គរដ៏បវរនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី14និងទី15ខែមករាឆ្នាំ2017នេះជាលើកដំបូងសម្រាប់ការសម្ដែងនៅមុខប្រាសាទបាយ័នក្នុងខេត្តសៀមរាបបន្ទាប់ពីបានសម្ដែងនៅក្នុងទីក្រុងភ្នំពេញតាមរយៈភាសាបកប្រែមានប្រសាសន៍ស្វាគមន៍ក្នុងពិធីបើកការសម្ដែងអាដាមណាវែនត្រីវិស្តាវ៉ាអគ្គរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌាប្រចាំកម្ពុជាបានបញ្ជាក់ថាប្រទេសឥណ្ឌាកម្ពុជាគឺមានវប្បធម៌និងអរិយធម៌ស្រដៀងគ្នាខ្លាំងណាស់ហើយរចនាបថនៃការកសាងប្រាសាទដូចជាប្រាសាទបាយ័នក៏មានលក្ខណៈស្រដៀងគ្នារវាងវប្បធម៌កម្ពុជានិងឥណ្ឌាផងដែរដូច្នេះការសម្ដែងមហោស្រពសិល្បៈពេលនេះគឺជាការរឹតចំណងផ្នែកវប្បធម៌របស់ឥណ្ឌានៅកម្ពុជាទៀតជាមួយនឹងការចែករំលែកនៅមរតកវប្បធម៌ដ៏ពូផង់និងសម្បូរបែបដល់គ្នាទៅវិញទៅមកផងដែរប្រទេសឥណ្ឌាមានបំណងចង់ខ្លាចជាដៃគូសន្តិភាពដ៏សំខាន់មួយជាមួយនឹងបណ្ដាប្រទេសជាសមាជិកប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានហើយឥណ្ឌាបានសម្លឹងឃើញកម្ពុជាថាគឺជាកូនសោដ៏មានសារៈសំខាន់ដែលអាចនាំផ្លូវឥណ្ឌាឲ្យខ្លាចជាដៃគូសន្តិភាពជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ានបានបើអាចដាំបានបញ្ជាក់ថាការសម្ដែងសិល្បៈរួមគ្នាឥណ្ឌាកម្ពុជាពេលនេះគឺជាសញ្ញាមួយបង្ហាញថាមានតែកម្ពុជាទេដែលអាចនាំប្រទេសឥណ្ឌាឲ្យក្លាយជាដៃគូសន្តិភាពជាមួយនឹងបណ្ដាប្រទេសទាំងអស់នៃតំបន់អាស៊ានបានសម្រាប់នាពេលអនាគតអាចដាំមនុស្សថងខុនរដ្ឋមន្ត្រីក្រសួងការបរសន្តិសុខរដ្ឋមន្ត្រីក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងក្តីសោមនស្សរីករាយចំពោះការសម្ដែងសិល្បៈឬរាមាយណៈដែលរៀបចំដោយស្ថានទូតឥណ្ឌានៅពេលនេះនឹងបានចាត់ទុកថាជាសកម្មភាពមួយជួយលើកកម្ពស់ស្នាដៃវប្បធម៌ហើយក៏មានសារៈសំខាន់ណាស់ដែរក្នុងការជួយផ្សព្វផ្សាយសម្រាប់ទាក់ទាញភ្ញៀវទេសចរឲ្យមកទស្សនាកម្ពុជាបានកាន់តែច្រើនថែមទៀតអាចបានប្រន្ទ្រៃក៏បានលើកឡើងផងដែរពីការស្រាវជ្រាវបានបង្ហាញអំពីវប្បធម៌ឥណ្ឌាដែលមានទំនាក់ទំនងជាមួយសង្គមកម្ពុជាតាំងពីមុនសម័យអង្គរមកម្ល៉េះហើយប្រទេសទាំងពីរបានចែករំលែកនូវវប្បធម៌ស្រដៀងគ្នាទាំងផ្នែកសាសនានិងសង្គមនយោបាយតាំងពីយូរលង់ណាស់មកហើយទាំងនេះបង្ហាញឲ្យឃើញថាបានខ្លាយទៅជាទំនាក់ទំនងដ៏រឹងមាំរវាងឥណ្ឌានិងកម្ពុជារហូតមកដល់បច្ចុប្បន្នមិនត្រឹមតែផ្សារភ្ជាប់ក្នុងវិស័យទេសចរប៉ុណ្ណោះទេវាក៏បញ្ជាក់ពីកិច្ចសហប្រតិបត្តិការល្អផងដែរក្រសួងទេសចរនៃប្រទេសកម្ពុជាជាមួយអគ្គរដ្ឋទូតឥណ្ឌាក៏ធ្លាប់បានរួមគ្នាផ្សព្វផ្សាយផ្នែកទេសចរពីគ្នាទៅវិញទៅមកដោយធ្វើពិធីយកកិច្ចអន្តរជាតិនៅខេត្តសៀមរាបរាជធានីភ្នំពេញក្រុងព្រះសីហនុក្នុងពេលកន្លងមកស្មីស្មីនេះផងដែរដែលនេះជាបកការផ្សព្វផ្សាយរវាងវិស័យទេសចរនិងវប្បធម៌របស់ប្រទេសទាំងពីរហើយការសម្ដែងសិល្បៈឥណ្ឌានៅទីនេះគឺជាឆ្អឹងមួយជួយដល់វិស័យទេសចរនិងវប្បធម៌នៃប្រទេសទាំងពីរឲ្យបានរឹងមាំថែមទៀតអាយដងរដ្ឋមន្ត្រីក៏បានលើកឡើងផងដែរពីលទ្ធផលភ្ញៀវទេសចរមកកាន់កម្ពុជានៅឆ្នាំ2015គឺកម្ពុជាទទួលបានភ្ញៀវទេសចរចំនួន
4កណ្ដាក់សញ្ញា8លានអ្នកកើនឡើង6កណ្ដាក់សញ្ញា 1% ប្រៀបធៀបទៅនឹងឆ្នាំ2014ស្របពេលដែលភ្ញៀវជនជាតិឥណ្ឌាធ្វើដំណើរទេសចរក្នុងពិភពលោកចំនួន20កណ្ដាក់សញ្ញា 38 លានអ្នកគឺកើនឡើង 11 កណ្ដាក់សញ្ញា 1% ជាមួយគ្នានេះតំបន់អាស៊ានក៏ទទួលបានភ្ញៀវជនជាតិឥណ្ឌាចំនួន3កណ្ដាក់សញ្ញា 2 លានអ្នកហើយកម្ពុជាទទួលអ្នកទេសចរឥណ្ឌាចំនួនតែ 36,671 អ្នកក្នុងកំឡុង 28 កណ្ដាក់សញ្ញា 3%ក្នុងឆ្នាំ2016កម្ពុជាទទួលកម្ដៅជាទេសចរអន្តរជាតិក្នុងរង្វង់5លានអ្នកគឺកើនឡើង 5% ក្នុងនោះទេសចរជាតិឥណ្ឌាចំនួន 45,000 អ្នកគឺកើនឡើង 25% ចំណែកនៅឆ្នាំ2020តាមការរំពឹងទុកកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិក្នុងរង្វង់7លានអ្នកនិងភ្ញៀវជាតិឥណ្ឌាប្រមាណជា 100,000 អ្នកបាទសេចក្តីរាយការណ៍របស់ខ្ញុំបាទវិសាមរៀបបាទសូមបញ្ចប់ត្រឹមនេះបាទចាអរគុណច្រើនលោកបងចំពោះសេចក្តីរាយការណ៍ចេញពីខេត្តចាសៀមរាបជម្រាបលាបាទអរគុណជម្រាបលាបាទចាជាការប្រណាស់ចំណងមិត្តភាពរវាងឥណ្ឌានិងកម្ពុជាគឺមានតាំងតែពីយូរណាស់មកហើយតកតងទៅនឹងជាវប្បធម៌ក៏ដូចជាចាប់ប្រពៃណីទំនៀមទម្លាប់ផ្សេងៗនៅក្នុងនោះឥណ្ឌាក៏តែងតែរឹតនៅចាស់ចំណងមិត្តភាពរវាងកម្ពុជានិងឥណ្ឌាជារឿយៗកន្លងមកដើម្បីធ្វើយ៉ាងណាឲ្យមានការចែករំលែកនៅវប្បធម៌ក៏ដូចជាចាគេហៅថាការណែនាំតកតងទៅនឹងអ្វីទៅដែលជាអត្តសញ្ញាណល្អៗនៅក្នុងការបង្ហាញជូនទៅដល់ពិភពលោកនិងសកលលោកឲ្យបានដឹងថាតើវប្បធម៌រយធម៌ដ៏ចាស់ចង់មួយនេះមានដើមកំណើតយ៉ាងណាដែរហើយមានភាពល្អប្រសើរដែរយើងគួរតែមានការស្វែងយល់បន្ថែមដើម្បីរក្សានិងអភិរក្សហើយនឹងជំរុញឲ្យវប្បធម៌មួយនេះកាន់តែមានការរីកចម្រើននិងអន្តរកម្មផងដែរ